ចុំអាយដល់បានកែបច្រើនហ៎ បានកែបហ្នឹងប៉ុណ្ណឹង អីនេះអេ វានិយាយរួមទៅចង់ហូបកែបធម្មជាតិចឹងណាអានេះកែបចិញ្ចឹមក៏មានដែរ អូបាទនេះអានេះកែបសេ ចា កែបធម្មជាតិ អានេះធម្មជាតិ អាកែបចាំទុកដល់ឡៃសិន ទុកដល់ឡែកវារាល់ថ្ងៃពេកទលាន់ហើយ ហើយហ្នឹងមិនចាប់លឹមឡើងមែន ចាប់ព្រលឹមឡើងបានគេចាប់ពេលយប់អា អាគេឆ្លោះពេលយប់អីចា ហ្នឹងហើយសួរធ្វើដូចអត់ ហើយ និយាយ ទៅឆ្លោះដោះឆ្លោះមួយនេះគេ ឆ្លោះពីអ្នកកូន អើខ្លាចខ្មោចលងឯង អូខែនេះហើយនំមានខ្មោចទៀត អីអត់ទុកចិត្តទេប្រហែលខ្ញុំយប់មិញខ្ញុំអត់ហ៊ានទៅហង ចុះពប្លុកឯងដែរហ៊ានទៅលោកឯងខ្លាចជាងស្រីទៀតហ្នឹង មើលមើលអូនសុំមើលមើលកែបវាវាមិនទៅបានទៅទាំងយប់អត់ខ្លាចខ្មោចឡងអូនេះបាទស្រស់ស្រស់ល្អអានេះបើសិនតែធ្វើហើយហាលក្រៀមអីងាកខ្ញុំយកខ្នោតជូរមកមើលអាធ្វើហើយមើលសុំមើលអាធ្វើហើយនេះនេះបងប្អូននេះធ្វើហើយក៏មានអាអត់ទាន់ ទៅរកណតជូរនៅកូរ៉េវាស្រែលោកប្រុសអើយ ប៉ុណ្ណេះប៉ុណ្ណេះក្លែមដល់2នាក់នឹងអស់ហើយនេះ អាដាញ់ឃើញគេមានសុំគេក្លែមឲ្យខ្លួនឯងអត់ទៅរក អីអាឡូខ្លាចខ្មោច ចុះខ្លាចខ្មោចហូបអត់ទៅ អាណាហ៊ានទៅអឺខ្មោចលងនិយាយដើបគ្នាមនុស្សចានិយាយដើបគ្នាឲ្យខ្មោចណានិយាយដើបគ្នា ហើយចុះគេទៅមិនគេមិនខ្លាចចុះ អេអារឿងហ្នឹងខ្ញុំអត់ដឹងដែរប៉ុន្តែខ្ញុំអត់ហ៊ានទៅទេខ្លាចខ្មោចអីលោកអូយ ខ្មោចលង ខ្លាចខ្មោចនៅមកកន្លែងទៅ អីអាហ្នឹងឆ្លោះដល់ម៉ោងប៉ុន្មានមិនមក ឆ្លោះម៉ោង3យប់ហ៎ យេខ្ញុំជឿទេ ម៉ោង3យប់មែនណា អាណាឆ្លោះកែបម៉ោង3យប់កែបចូលដេកអស់ហើយ 3 2ប្រលប់បើវាអត់ចេញ អឺ ហើយដល់ពេលជប់ម៉ោង1ម៉ោង2បានវាចេញឲ្យយើងនៅចាំវា អូហើយកែបនៅនៅចាំពេញត្រង់នេះអត់រងកែបនេះរងកែបឯណាទៀតទៅលោកព្រះ អាហ្នឹងវាទលាន់ពេកចាបើធំធំទលាន់ពេកចង់មកទួយទួយចេះបំពងឲ្យស្រួយហ៎ អូ វាឆ្ងាញ់ណាឃើញអត់ អាហ្នឹងម៉ាស៊ីនជាហាលវាក្រៀមហើយនិយាយចាំអ្នកខ្ញុំចេញណោជូរខ្ញុំដាក់5លីត្រមក បំពងឲ្យស្រួយស្រួយឯងមានអីនេះមើលធម្មជាតិណា អេបើជួលតែចាប់ទៅចាប់ឲ្យច្រើនបន្តិចមកអត់ទេចែក វាអត់មាន ហង វាអត់មានទេ ក្រហ៎ ក្រណាស់កម្ររបស់ខាងរបស់កម្រ អាហ្នឹងរមមួយស្រែហើយក៏ប្រហែលស្រែ បានហើយដើរឡើងចង់ដាច់កលៀនហើយទៅបានប៉ុណ្ណឹងហ្នឹង អាហ្នឹងអាហ្នឹងដល់តែមេឃភ្លៀងនឹងវាចេញចឹងហ្មង ហ្នឹងហើយ ហឹមបើសិនជាខ្ញុំវិញអាចមិនអោយភ្លៀងកុំភ្លៀងឯងលោកហើយតែភ្លៀងខ្ញុំកែបដល់ងាប់ហើយអត់រស់ទេ ចាអាហ្នឹងវាមានពេលវេលាចឹងតា ហើយយើងទៅរហ្នឹងទៅទាំងអស់គ្នាមកភូមិហ្នឹងឯងឬក៏មិន គេទៅរៀងខ្លួនចឹងគេទៅខាងនេះយើងទៅខាងនោះចឹង អូអញ្ចឹងកែបវាអត់ផ្អើលទេចា វាផ្អើលអាណាចាប់បានចាប់ទៅអាណាលោតរួចទៅទៅ អាហ្នឹងយើងដើរទៅយើងយើងយើងបិទភ្លើងដើររាវចាប់ឬក៏មិន អាហ្នឹងយើងឆ្លោះវាចំចំភ្នែកវាឲ្យចាប់ទៅ អូឆ្លោះចំណាស់អត់ខ្លាចខ្វាក់ភ្នែកកែបទេលេងយើងសាកមើលភ្លើងពិលចាក់ដាក់ភ្នែកយើងវាយើងព្រិលមែន វា ទេ ព្រិលភ្នែកចឹងมันយើងចាប់បាន អូ តែយើង ហើយ ឃើញ បានអាកែបធំធំហ្នឹងហ្មង កែបធំធំបានប្រហែលជាមើល4 5 6 អូ 7 អូអាហ្នឹងគេហៅថាអាកែបអុក អូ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  អា អូ នេះ អូ បងប្អូននេះអូធំធំដែរតា ហឹមធម្មជាតិណាមិនមែនចាំទេណាមើល ដាក់អំបិលឡើងឡើងឡើងសាច់ឡើងក្រហម លាក់តាំងពីងាយទៅឲ្យបានធ្វើបាទបងប្អូនមិនដឹងចោះបាទថ្ងៃនេះខ្ញុំបាសជាបានហូបខ្លែ អ ម ត់ទេបងប្អូនណាបើចង់ក្លែមណោជូរយកណោជូរមកខ្ញុំមានកែប ហ្នឹង ជួប ហើយ ជុំគ្នាផ្ទះខ្ញុំ បាទជួបជុំផ្ទះចាក់យ៉ាបងប្អូនបាយបាយ